មង្គលតើនៅត្រង់ណាបើក្នុងគ្រួសារឆ្លោះគ្នាអត់ឈប់អូនដើរលេងក្រៅដើរលេងដាច់យប់តើអូនមានអាណិតចិត្តប្តីខ្លាំងទេនោមតិចតួចអូនធុញអូនខឹងអូនថាមនុស្សស្រីតែប៉ុណ្្នឹងហើយសំខាន់ធ្វើការអូនមានលុយចាយអូនមិនដែលមានពេលឡើយសម្រាប់រូបបងបងទទួលស្គាល់ថាលុយអាចធ្វើឲ្យគ្រួសារយើងមានតែកុំព្រួយតែលុយអូនមានបំពេញចិត្តឬប្តីរាល់ថ្ងៃអូនថាហត់នឹងការងារតែពុំងារមិនសប្បាយហឫទ័យចុះបងខំព្រឹងរាល់ថ្ងៃចង់សួរទៅថ្លៃមិនហត់ទេឬបើអូននៅតែបែបនេះបងនឹងដើរពីប្តឹងសុំលែងមិនមែនកុំរៀមកុំហែងតែវាស្ដែងពីអារម្មណ៍ពិតសុភ័ក្រមានគោលគ្រួសារមិនមែនត្រូវការតែលុយមួយមុខគឺត្រូវការចេះយល់ចិត្តស្រឡាញ់អាណិតមើលថែទាំគ្នាបងទទួលស្គាល់ថាលុយអាចជួយឲ្យគ្រួសារយើងមានតែកុំព្រួយតែលុយអូនមានបងពេញចិត្តរូបប្តីរាល់ថ្ងៃអូនថាហត់នឹងការងារទើបពុំងារមិនសប្បាយហាក់រទៃចុះបងខំប្រឹងរាល់ថ្ងៃចង់សួរទៅថ្លៃមិនហត់ទេឬបើអូននៅតែបែបនឹងបងនឹងដើរពីប្តឹងសុំលែងមិនមែនកុំរៀមកុំហែងតែវាស្ដែងពីអារម្មណ៍ពិតសុភ័ក្រមានគោលគ្រួសារមិនមែនត្រូវការតែលុយមួយមុខគឺត្រូវការចេះយល់ចិត្តស្រឡាញ់អាណិតមើលថែទាំគ្នា